ើគ្មានស្ត្រីក្នុងជីវិតយើងទេពិភពលោកនេះពិតជាមានរឿងខុសពីធម្មតាមិនខានមានខគម្ពីរជាច្រើនដែលចែងអំពីវីរភាពរបស់ស្ត្រីក្នុងការឆ្លងកាត់ការភ័យខ្លាចការឈឺចាប់ទុក្ខលំបាកនៅក្នុងជីវិតនៃការដើរជាមួយព្រះជាម្ចាស់ជីវិតនេះទោះមានការឈឺចាប់និងទុក្ខលំបាកយ៉ាងណាក្តីក៏មានសេចក្តីអំណរនិងសេចក្តីសង្ឃឹមនៅក្នុងព្រះអម្ចាស់ជានិច្ចដែរព្រះជាម្ចាស់បានបង្កើតស្ត្រីនិងបុរសមកឲ្យធ្វើជាតំណាងរបស់ព្រះអង្គឲ្យមានលក្ខណៈដូចជាព្រះអង្គព្រមទាំងមានអំណាចលើស្នាព្រះពស់ទាំងឡាយរបស់ព្រះអង្គផងព្រះជាម្ចាស់មានមូលហេតុយ៉ាងពិសេសក្នុងការដែលទ្រង់បានបង្កើតស្ត្រីមកក្នុងពិភពលោកនេះហើយព្រះបន្ទូលរបស់ព្រះអង្គក៏មានចែងអំពីស្ត្រីដែលជាអ្នកគ្រប់កោតខ្លាចព្រះអង្គជាច្រើនអ្នកដូចជានាងរ៉ាជែលនាងរូនាងណាអូមីព្រះនាងអេសធើនាងរ៉ាហាបនាងម៉ាថានាងដេបូរ៉ានិងស្ត្រីផ្សេងផ្សេងទៀតដែលសុទ្ធសឹងតែជាអ្នកដឹកនាំជាម្ដាយនិងជាមគ្គុទ្ទេសក៍នៃសេចក្តីជំនឿនៅចំនួនរបស់ពួកនាងហើយបើយើងអានសាច់រឿងរបស់ជីវិតស្ត្រីដែលបានបញ្ជាក់ខាងលើនេះបានបង្ហាញឲ្យឃើញពីកិច្ចការដែលនាងបានសម្រេចដោយមានជំនួយពីព្រះជាអម្ចាស់ដែលនាងជឿលោកពូលបានបញ្ជាក់សេចក្តីនេះនៅក្នុងគម្ពីរកាឡាទីជំពូក3ខ28ដូចនេះថាដូច្នេះគ្មានសាសយូដាគ្មានសាសគ្រីស្ទទេហើយក៏គ្មានអ្នកងារគ្មានអ្នកជាគ្មានបុរសគ្មានស្ត្រីទៀតដែរគឺបងប្អូនទាំងអស់បានរួមគ្នាមកជាអង្គតែមួយក្នុងព្រះគ្រីស្ទយេស៊ូវមានន័យថាក្នុងអង្គព្រះគ្រីស្ទយេស៊ូវយើងទាំងអស់គ្នាមានភាពស្មើមុខស្មើមាត់គ្នានៅចំពោះព្រះអង្គព្រះយេស៊ូវគ្រីស្ទបានសុគតជំនួសអំពើបាបរបស់មនុស្សទាំងអស់ព្រះយេស៊ូវគ្រីស្ទបានសុគតជំនួសអំពើបាបរបស់មនុស្សគ្រប់ជាតិសាសន៍ដោយមិនប្រកាន់ភេទស្ត្រីឬក៏បុរសទេគឺព្រះអង្គសុគតជំនួសបុរសហើយព្រះអង្គក៏សុគតជំនួសស្ត្រីដែររូបឆោមលោមពណ៌រមែងបញ្ឆោតចិត្តរីឯសម្រស់ល្អស្អាតមិននៅស្ថិតស្ថេររហូតទេមានតែស្ត្រីគោរពកោតខ្លាចព្រះអង្គម្ចាស់ប៉ុណ្ណោះដែលគួរកោតសរសើរជាមួយទ្រង់